និយាយចឹងណាផ្ទះម្ដាមធំដល់ហើយឡើងតលាខ្ញុំដើរចង់វិញបំយកប្រុសទេម្ដាមយកស្រីមកអាយ៉ៃឡានឲ្យខ្ញុំមិញទៅមុខទៅក្រោយទៅមុខទៅក្រោយបើថាបាបាក់ពេកចឹងណាយកសោទៅដាក់ខ្លួនឯងឥឡូវបើកយកទៅដាក់ដឹងដាក់នៅណាទេ បងឲ្យសោទៅណាគេខ្ញុំអត់តមានសន្តិសុខហង អូសន្សុកស្រីមកញសខ្ជូត អត់ទេអត់ទេអត់មានទេបងផ្ទះខ្ញុំអត់តដាក់សន្តិសុខណាបងអញឲ្យសោទៅណាគេ មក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 អូឈប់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 តត្រង់ទៀតតត្រង់ទៀត ត្រង់មកគ្រឿនណា អាតតតស្ដាំទីតែអើយឡើងលើឡើងលើ ឡើងលើណា ឡើងលើ ទៅឡើងផ្លូវណា ឡើងលើសិន អញណានឹងឡើងផ្លូវណា អូយណាតត្រង់បើស្ដាំហើយលឹងលឹង ទៅឡើងអាណាឡើងរួចលើវិញហ្នឹង អាតមក អើយមិនដឹងជាស្អីទេអាយ៉ៃទៅមុខទៅក្រោយអាយ៉ៃអត់ចេះត្រូវសោះហ្មងណាហើយនេះអាយ៉ៃឡានយូរនៅហ្នឹង ចូលចែចេះបាឡាណា បើមិនចេះបើកស្មាបើកមកដល់ហ្នឹងឯង ជួយញ៉ាំថ្ម ស្អីគេ ចេះញ៉ាំត្រូវ អាយ៉ៃអត់ត្រូវហ្មងបើយើងម្ដងឲ្យឆ្វេងឆ្វេងឆ្វេងម្ដងត្រាំត្រាំម្ដងឡើងលើឡើងលើអាណាឡើងរួច ឥឡូវធ្វើមិនចាក់ ណ៎គេចាំខ្ញុំការងារលុយម៉ឺនម៉ឺនណាជួយអាយ៉ៃឲ្យតិចខ្ញុំបញ្ញាអាយ៉ៃឲ្យយកសោឲ្យខ្ញុំហី អាអត់តាំងអាយណាតតអាយសោឡាណាខ្ញុំនេះគ្មានកំហុងទេ អូយខ្ញុំសប្បាយចិត្តណាស់ម៉ាដាមអើយបានមកជួបម៉ាដាមផ្ទាល់បានមកដល់ផ្ទះម៉ាដាមលើកទី1នេះខ្ញុំសប្បាយចិត្តពេលដែលខ្ញុំបានសហការជាមួយផលិតផលម៉ូរីរបស់ម៉ាដាមគឺថាមានអារម្មណ៍ថាកក់ក្ដៅផលិតផលគេស្គាល់ស្រាប់ផ្ទុះស្រាប់ហើយសិតតា BA ធំធំល្បីល្បីកាន់ដូចបងកញ្ញាអីខ្ញុំឃើញណាពេលចឹងខ្ញុំមានមោទនភាពបានចូលមកធ្វើការជាមួយខ្ញុំកាត់ស្តុកឲ្យច្រើនច្រើនយកទៅលក់ នេះបងនេះបងកញ្ញាឥឡូវក៏កាន់ឈុត Prestige របស់ខ្ញុំនេះហើយ set ហ្នឹងយើងផលិតមកគឺសម្រាប់វ័យដូចយើងអញ្ចឹងហ៎បងអ្នកដែលគាត់មានវ័យចាប់ពី20ក្រាស់ទៅអ្នកដែលមានកូនហើយគាត់ចង់ធ្វើឲ្យស្បែករបស់គាត់កុំឲ្យចាស់ជាងអាយុអញ្ចឹងផលិតតម្រូវវ័យហ្នឹងហ្មងអញ្ចឹងសម្រាប់យើងអាយុច្រើនអញ្ចឹងប្រើអាហ្នឹងត្រូវហ្មងហើយ BA កម្ពុជាតារាហ្មង អូយអញ្ចឹងហើយបានខ្ញុំសប្បាយចិត្តក្នុងការសហការជាមួយម៉ាដាមព្រោះអីផលិតផលម៉ូរីល្អគ្រប់មុខ ចាបងចា និយាយអញ្ចឹងណាផ្ទះម៉ាដាមធំដល់ហើយឡើងតលាខ្ញុំដើរចង់វិញហើយម៉ាដាមផ្ទះធំអញ្ចឹងណាអ្នករៀបចំផ្ទះប្រហែលអ្នកទៅ អឹមអ្នករៀបចំចុងភៅអីប្រហែលជា2 3នាក់បង អូយតួច្រើនអ្នកអញ្ចឹងបានរៀបឈ្នះហើយអញ្ចឹងសន្សុកសន្សុកប្រហែលអ្នក សន្តិសុខកម្រងដាក់ថា2នាក់បងតែយើងកំពុងតែរៀបចំប្រហែលជាខែក្រោយអីយើងគាត់ចូលเลยបង អូឥឡូវចូលម្នាក់សិនអញ្ចឹងណោះអឺហើយម្នាក់ហើយបំយកប្រុសទេម៉ាដាមយកស្រីមកអាយ៉ៃឡានឲ្យខ្ញុំមិញទៅមុខទៅក្រោយទៅមុខទៅក្រោយដាក់នេះខុសដាក់នោះខុសខ្ញុំថាចេះបើថាបាបាក់ពេកចឹងណាយកសោទៅដាក់ខ្លួនឯងឥឡូវបើកយកទៅដាក់ដឹងដាក់នៅណាទេ បងឲ្យសោទៅណាគេខ្ញុំអត់តមានសន្តិសុខហង អូសន្សុកស្រីមកញសខ្ជូត អត់ទេអត់ទេអត់មានទេបងផ្ទះខ្ញុំអត់តដាក់សន្តិសុខណាបងអញឲ្យសោទៅណាគេ ឲ្យទៅមីអូនគាត់អាយ៉ៃឡានបើខ្ញុំមិញហ្នឹង ហា អត់តមានសន្សុក អត់តមានសន្តិសុខណាបង អីចុះមីអូនសខ្ចីញញនិយាយបែឡំបែឡំមិញហ្នឹង អត់ទេខ្ញុំខ្ញុំកម្រងដាក់តែអត់តបានដាក់ណា អីមិញអីឯងចុះចៃឡាថាជួយជួយស្ដាំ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 មុខក្រមុខលើកលើក្រោយខ្ញុំនេះពេកខ្ញុំហុចសោឲ្យទៅបានពីណាចុះ អឺចោលដល់ ខ្ញុំគិតថាសំសុកឯងមកយាយចុះយាយឡើងម្ដាំនិយាយលេងនិយាយសើច អត់ទេនិយាយមែនបងតមើលមើលណាសន្តិសុខណាតមើល លេងសើចឡានខ្ញុំមិនចេះខ្ញុំទុកកន្លែងហ្នឹងខ្ញុំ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 ហុចសោឲ្យកន្លែងហ្នឹង ហើយបងឯងហើយឲ្យណាគេ អូយខ្ញុំខ្ញុំខ្ញុំទុកហ្នឹងខ្ញុំទុកហ្នឹងខ្ញុំហុចសោឲ្យឲ្យឲ្យយកទៅហ្នឹងបាត់បាត់អើយឡានខ្ញុំមកនិយាយការងារមិនតាន់បានអីបងបាត់ឡានមួយទាំងមកអត់ចេះដាក់សំសុកផ្ទះបិណ្ឌវត្ត ហើយអាណាគេក៏មានទឹកចិត្តមែនមកឲ្យយាយឡានឲ្យគាត់ហ្នឹងមានវ័យចាស់ជ្រឿជ្រួញជាំខ្មៅស្អាតសូមប្រើប្រាស់ Moria Prestige Exosome ឈុតនេះប្រើសម្រាប់អ្នកដែលគាត់មានវ័យជ្រេបន្តិចដោយសារវាប្រើបច្ចេកវិទ្យា Exosome Technology វាជួយចម្លងឲ្យកោសិកាថ្មីជំនួសកោសិកាចាស់ចង់ប្រឆាំងភាពចាស់ប្រើ Exosome មួយខ្លងល្អដូចចាក់វីតាមីនមួយនេះក្រេមមួយនេះសេរ៉ូមមួយនេះ spray មួយនេះ sunscreen ប្រើជាឈុតក៏បានទិញរៀលក៏បាន។